ជំរាបសួរចា៎រីស្វាគមន៍មកកាន់ Cambridge Channel ទាំងអស់គ្នាណាចា៎បងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរអើយនាងខ្ញុំចាំបង្ហាញបងប្អូននៅពីរូបមន្ត2យ៉ាងចា៎អរដដងនាងខ្ញុំធ្លាប់បង្ហាញតាក់ទងនឹងស្បែកមុខឬក៏ស្បែកដងខ្លួនចា៎តែថ្ងៃនេះដែរគឺចាំបង្ហាញបងប្អូនពីហឺឃ្លៀកម្ដងអានេះគឺជារូបមន្តធម្មជាតិដែលនាងខ្ញុំប្រើវាជាប្រចាំដើម្បីធ្វើឲ្យស្បែកឃ្លៀករបស់យើងសស្អាតហើយចិត្តរុនញើសណាចា៎ឥឡូវរូបមន្ត2យ៉ាងគឺមាន2នេះគឺទី1អំពិលទុំគឺយើងប្រើមកល្មមមកស្បែកធាកយើងទាំងសងខាងមកចា៎ហើយរូបមន្ត2គឺយើងប្រើជាមួយនឹងទឹកខ្មុំទឹកខ្មុំសុទ្ធណាចា៎ឥឡូវចាប់ផ្ដើមទាំងអស់គ្នាខ្ញុំនឹងសាកល្បងធ្វើឲ្យមើលគឺយើងប្រើទឹកខ្មុំសុទ្ធចំនួនមួយស្លាបព្រាជាទឹកខ្មុំសុទ្ធយើងប្រើជាមួយនឹងអំពិលហ្នឹងគឺមកសុទ្រាហើយបន្ទាប់មកគឺយើងកូរវាជ្រំវាឲ្យចេញជាតិអំពិលទាំងអស់ហ្នឹងមកអីរូបមន្តនេះណាគឺយើងអនុវត្តមកទឹក2ដងឬក៏3ដងតាមពេលដែលយើងទំនេរចឹងហើយយើងយកមកលាបប៉ាតលើឃ្លៀករបស់យើងទុកចោលរយៈពេល15នាទីដល់20នាទីចា៎នៅពេលដែលយើងលាយវាចូលបែបនេះហើយចាញ់សាច់ប៉ុន្តែប្រភេទដោយសារតែប្រភេទអំពិលដែលខ្ញុំប្រើនេះគឺជាប្រភេទដែលមានគ្រាប់ទេប៉ុន្តែបងប្អូនប្រើអាប្រភេទមានគ្រាប់អញ្ចឹងយើងអាចដកគ្រាប់ចេញដើម្បីងាយស្រួលក្នុងការលាបឃ្លៀកចា៎បន្តមកទៀតគឺយើងយកសាច់អំពិលដែលលាយជាមួយនឹងទឹកខ្មុំហ្នឹងយកមកលាបលើឃ្លៀករបស់យើងគឺយើងលាបលើឃ្លៀករបស់យើងលាបជុំវិញបរិវេណខ្មៅហ្នឹងតែឃ្លៀករបស់ខ្ញុំប្រើរូបមន្តធម្មជាតិផងហើយប្រើផលិតផលផងអញ្ចឹងទៅពេលយើងប្រើជាមួយនឹងអានរូបមន្តធម្មជាតិទៀតវាគ្រប់សមគ្នាទៅធ្វើឲ្យឃ្លៀករបស់យើងស្អាតម៉ត់ហើយចិត្តរុនញើសល្អតែប៉ុន្តែយើងលាយមិនបាច់ច្រើនពេកក៏បានទេប្រហែលអស់ហើយតែយើងខ្ញុំបើប្រហែលសល់អញ្ចឹងដាក់ទុកក្នុងទូឬក៏ទុកអីប្រប្រាក់បានបន្តទៀតហើយយើងលាបវាអញ្ចឹងមកទាំងសងខាងមកទុករយៈពេល15ឬក៏20នាទីគឺយើងលាបបែបហ្នឹងណាចារូបមន្តនេះគឺងាយរមែនតើវាអត់ពិបាកទេគឺយើងប្រើជាមួយទឹកខ្មុំសិតហើយនឹងអំពិលទុំជួយខ្លាំងណាបងប្អូនអាចសាកល្បងបានទាំងអស់គ្នាចាបន្ទាប់ពីយើងលាងយើងស្អាតវារយៈពេល15នាទីយើងអាចធ្វើការងារឬក៏ធ្វើអីសិនបានហើយយើងលាងវាជាមួយទឹកស្អាតធម្មតាទៅយើងអាចដករុំឃ្លៀកក៏ស្រួលឬក៏យូរយូរទៅបើយើងអនុវត្តច្រើនដងមកទឹក2ដង3ដងគឺឆាប់សហើយឆាប់ចិត្តរុញរិសាតអំពិលទុំវាមានជាតិជូរហើយទឹកខ្មុំវាជាប្រភេទរូបមន្តធម្មជាតិម្យ៉ាងដែលជួយឲ្យស្បែករបស់យើងចិត្តរុញហើយនឹងជួយឲ្យផ្ដោតសំណើមស្បែកទៀតចា៎រូបមន្តគឺមានបែបនេះហើយបងប្អូនអាចអនុវត្តបានទាំងអស់គ្នាណាច
ចាអរគុណច្រើនសម្រាប់លាសម្រាប់ការអីអរគុណច្រើនសម្រាប់ការតាមដានទស្សនាអឺ clip video របស់ខ្ញុំចាអរគុណច្រើនជំរាបលា